ហើយខ្ញុំនេះដូចគ្នាយើងដឹងអញ្ចឹងខ្ញុំចូលចិត្តណាស់អ្នករីករាយអញ្ចឹងយើងធ្វើអញ្ចឹងដើម្បីបង្កើនភាពស្និទ្ធស្នាលរវាង fan និង idol ឃើញណាគ្រប់ លបងប៉ិននិយាយសុំថតប៉ុស យើងលេងប៉ាលបងនឹងរៀងប្រយ័ត្នប្រយែងរឿងបឺនឹងតិចដល់តែមានអ្នក care អ្នកចាំមើលណាតែមិនអញ្ចឹងអត់បានទេ red ក៏ដោយ blue ក៏ដោយលេបម៉ត់ហើយខ្ញុំនេះដកយកមកលេងដំបងដំបងចង់វែងធ្លាប់តាសេរីចាស់ហ្នឹងដកក្នុងស្មៅដល់អាសេរីថ្មីនេះដកក្នុងស្មៅដែរខ្លាចគេវាយក៏ប៉ុន្តែមែនតែនតែឥឡូវហ្នឹងអាខ្លួនហ្នឹងអត់មានවෙលាគេវាយត្រូវទេហើយអាសមោលពេលដកកហ្នឹងមាន stack ទៅទៀតអា skill ខំហ្នឹងបើសិនជាយើងចូលទៅដល់ខំយកមកសូវឈឺទេតែបើថាកាប់បាន5 stack ហើយចាំខំហើយតមកកឹបមកកឹបហ្នឹងអេសញ៉ៅទាំងអស់គំនិតមួយដែលគ្នាគួរតែទន្ទិញឲ្យជាប់នៅក្នុងចិត្តនោះគឺរឿងស៊ីប៉ែឲ្យតែមានឱកាសស៊ីទៅលៃលោកធ្វើល្មិចកុំឲ្យចាញ់ខ្មៅក៏ប៉ុន្តែមែនតែទៅណាស់តាស្កាយបាន stack តិចពេកស៊ីប៉ែអត់បានដែរអញ្ចឹងបើគ្នាយើងដាក់ចិត្តដាក់កាយនឹងរឿងស៊ីប៉ែហ្នឹងហើយត្រូវខំប្រឹងធ្វើល្មិចសំអា stack ស្កាយបានហ្នឹងឲ្យច្រើនតែបានច្រើនហើយខៀលទាំងបាម៉ាហ្នឹងគឺប្រមូលចកកប៉ាវយកម្នាក់ឯងហើយពេលដែលដកកកចេញពីខ្លួនអា skill ទី1ហ្នឹងក៏អញ្ចឹងដែរ enemy សល់ឈាមច្រើនច្រើនកុំទាន់អាខំចាំមើលថាសល់ឈាមមួយដៃមួយដៃល្មមតែមួយងាប់ហ្នឹងដាក់ក្រឹបទៅគឺដឹងតែបានយើងហ្មងអាគេ revamp ថ្មីហ្នឹងបើយើងកលែងទៅមើលពេលដែលគេចូលខ្លួនវិញហ្នឹងវាស្អាតទៅទៀតហ្នឹងណាទម្លាក់ដាវពីលើមេឃមកហក់ចាប់អីណាស្ទាវក៏ការ farm ក៏នៅតែប្រព្រឹត្តទៅបែបធម្មតាហើយត្រូវចាំថាកន្លែងណាមាន team fight កន្លែងហ្នឹងដឹងតែមានយើងឯងកពុរដ្ឋាទី1ហ្នឹង farm លឿនអាបើហ្នឹងមិនបាច់ចាំនៅកាប់ចាំយូកាទេលេបតែមកក្អឹកមកក្អឹកទៅរួចគ្នាហើយទី2ពេលដែលយើងដកកកទៅហ្នឹងវាផ្លោះអញ្ចាំងបានដល់អញ្ចឹងហោះតែមួយផ្លែតឃើញវាលឿនដល់កន្លែងវាយគ្នាដែរហើយពេលដែលរថកើតយើងកន្លំយករថអញ្ចឹងទៅសារហ្នឹងអត់សូវស្ងាត់ទេបានពីអ្នកកកដៃកំពុងរបាយរថមែនណាក៏ប៉ុន្តែភ្នែកណកំពុងតែកន្លែងទៅមើលអេសែលហើយលូកាអរថាដាច់ដល់ទៅហើយហើយគាត់ថាម៉ាត់ហើយដកកកផ្លែតយប៉ែនលោតផ្លោតប្រូចលឿនឆ្កើតបដូរមកញ៉ាំមកវាយអានទឹកលូកានេះម្ដងបន្តទៅពីបានខៀលអានទឹកហ្នឹងហើយអា energy នោះវានៅសល់ដល់ចាអត់តមកវិញទេណាហត់ឲ្យលេងសិនលេងស្រាប់តែមកវាអើយមួយបុគ្គលិកអគិសនីបកគលខ្លួនភ្លាមដំបងនោះ team fight នៅ mid lane ចេញពី mid lane ទៅក្រោមឥឡូវនេះចេញពីក្រោមមកលើទៀតណាឃើញមកគ្រប់កន្លែងដូចសកម្មដល់ហើយនេះមកជួបខាតខាតនេះហើយដូរខ្ញុំប្រាប់គ្នាយើងខាងដើមអញ្ចឹងថា skill ទី1ពេលដកកនោះកុំទាន់អាខំកេះកេះឲ្យទៅគ្រប់ stack ទៅចាំពេលតែខំតែមកក្រឹបទៅគឺទៅឥណ្ឌាអារឿងលុយគេហ្នឹងគឺនៅតែប្រព្រឹត្តទៅបែបធម្មតាអត់ថាប្រហែសដល់បាត់ដែរក៏ប៉ុន្តែអ្វីដែលយើងមើលឃើញតាំងពី early game ដល់ឥឡូវហ្នឹង hero ដែលតាមខ្ញុំជាប់រហូតហ្នឹងគឺកោកោតែមកតាមយើងហ្នឹងគំនិតមិនល្អប្រហែលទេណាមកដាក់ sticker ឯណាបើវៀនយើងបត់ទៅខាងណាគេដឹងទេគំនិតហ្នឹងប្រងមកស៊ីបឺសហ្នឹងហ្មងក៏ប៉ុន្តែចម្លែកត្រង់ថាអាបឺសហ្នឹងលេបបាត់ហើយទៅទាញ ស្អីអា ឃើញតែ Sky បានគឺ80 stack ដល់អញ្ចឹងមិនប្រាប់ក៏គេយើងទាញដឹងដែរ enemy សល់ជាម្ដាយម្ដាយគឺ CP all ហ្នឹងឯងមែនតែនទៅមិនបាច់ចាំដកកទៅ CP ទេយកតែខ្លួនពិតនឹងទៅកាប់ក៏ CP បានដែរកុំលេងសើចជួញ team fight បានតែមួយផ្លែលេង triple kill ហើយនៅបន្តកម្មចាំលូខានេះតែ2 3ខ្វាច់លេងមានអែកហើយយ៉ាសាវ័យលើគោបុគ្គលិកអគិសនីនោះបកគលខ្លួនភ្លាមអាជោគជ័យ ឥឡូវឲ្យយ៉ា